ជំរាបសួរលោកអ្នកទាំងឡាយកំពុងស្ដាប់ព័ត៌មានរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃអង្គារទី 14 ខែកុម្ភៈឆ្នាំ 2017 នេះរួមមានបកប្រឆាំងថាមិនចាត់មេធាវីឲ្យទៅការពារក្តីលោកសំរងស៊ីពាក់ព័ន្ធនឹងបណ្ដឹងរបស់លោកហ៊ុនសែន លោកកឹមសុខអះអាងថារងការគំរាមជាបន្តបន្ទាប់ក្រោយពីមានបណ្ដឹងរបស់លោកហ៊ុនសែន រួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបានញឹមសុខនសូមជូនព័ត៌មានពិសដា គណៈដែលតុលាការក៏ហៅលោកសំរងស៊ីឲ្យចូលទៅបំភ្លឺនៅថ្ងៃនេះគណៈបពប្រឆាំងអះអាងថាមិនបានផ្ដល់មេធាវីការពារក្តីឲ្យលោកសំរងស៊ីពាក់ព័ន្ធទៅនឹងសំណុំរឿងដែលលោកហ៊ុនសែនប្តឹងលោកឌីដោយថាអតីតប្រធានគណៈបករូបនោះមិនមែនជាសមាជិករបស់បកទៀតទេលោកហ៊ុនសែនបានប្តឹងលោកសំរងស៊ីពីបទបរិហាកេរ្តិ៍ជាសាធារណៈដោយទាមទារឲ្យផ្ដល់ចំណងជំនួយចិត្តចំនួន 1000000 ដើម្បីបំបីគណៈបកសង្គ្រោះជាតិអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណបានប្រាប់វីរីថាគណៈបកប្រឆាំងមិនបានដាក់មេធាវីការពារក្តីលោកសំរងស៊ីពាក់ព័ន្ធនឹងបណ្ដឹងរបស់លោកហ៊ុនសែននោះទេដោយលោកថាលោកសំរងស៊ីបានប្រកាសលាលែងពីប្រធានគណៈបកនេះហើយលោកនិយាយថាគាត់លែងនៅក្នុងគណៈបកនេះទៀតហើយដូច្នេះកិច្ចការនេះសួរទៅលោកសំរងស៊ីផ្ទាល់ ទោះជាបែបនេះក្តីមេធាវីមិនទាន់អាចសុំការបំភ្លឺភ្លាមៗពីលោកសំរងស៊ីបាននៅឡើយទេដោយឡែកនៅក្នុងពាក្យបណ្ដឹងរបស់ធីសវណ្ណថានៅថ្ងៃទី 17 ខែមករាក៏បានប្តឹងលោកសំរងស៊ីពីបទបរិហាកេរ្តិ៍ជាសាធារណៈនៅក្នុងសំណុំរឿងតែមួយដូចគ្នាដោយលោកហ៊ុនសែនដែរនេះដែរដោយទារជំងឺចិត្តចំនួន 500,000 ដុល្លារ កាលពីចុងឆ្នាំ 2016 សារឆ្លើយឆ្លងដែលគេជឿថាជាសាររបស់លោកហ៊ុនសែននិងធីសវណ្ណថាថាត្រូវបានគេផ្សព្វផ្សាយដោយក្នុងការសន្ទនានោះភាគីទាំងពីរបានប្រើពាក្យថាតានិងចៅដែលបាននិយាយពីរឿងផ្ទាល់ខ្លួនមួយចំនួនប៉ុន្តែភាគច្រើនផ្ដោតសំខាន់ទៅលើយុទ្ធសាស្ត្របំបែកបំបាក់គណៈបកប្រឆាំង កិច្ចសន្ទនានោះក៏បាននិយាយផងដែរពីការផ្ដល់លុយខ្ទង់មួយលានដុល្លារដល់ធីសវណ្ណថាដើម្បីបំបែកបំបាក់មេដឹកនាំគណៈបកសង្គ្រោះជាតិលោកនាយកសាស្ត្រជាទីមិត្តរីតេតិនទៅនឹងបណ្ដឹងទៅលើអ្នកវិភាគមួយរូបដែលទើបនឹងលេចមុខឯនោះវិញអ្នកវិភាគបញ្ហាសង្គមលោកកឹមសុខដែលត្រូវបានលោកនាយរដ្ឋមន្ត្រីហ៊ុនសែន ប្តឹងទាមទារសំណងជំងឺចិត្តថា100,000 ដុល្លារនោះថាលោកកំពុងតែត្រូវបានគេតាមហើយបងប្អូននិងមិត្តភក្តិរបស់លោកក៏ត្រូវបានគេគំរាមកំហែងថាជាបន្តបន្តផងដែរចំពោះអ្នកវិភាគយល់ថាសកម្មភាពនេះវាកំពុងតែបង្ហាញពីចេតនានៅក្នុងការគំរាមកំហែងដល់អ្នករិះគន់ខ្លួននិងថាជាការបំផិតបំភ័យដល់ប្រជាពលរដ្ឋលោកហ៊ុនសរិវត្តរីឯការបន្ថែម អ្នកវិភាគពីបញ្ហាសង្គមលោកគឹមសុខដែលត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងនិងឲ្យសមត្ថកិច្ចតាមដាននោះបានស្នើដល់រដ្ឋាភិបាលកុំដាក់កម្លាំងច្រើនពេកក្នុងការតាមដានសកម្មភាពរបស់លោករួមទាំងបងប្អូននិងមិត្តភក្តិរបស់លោកផងដែរលោកគឹមសុខបានសរសេរនៅលើ Facebook ផ្ទាល់ខ្លួនរបស់លោកថាលោកនឹងគ្រួសាររងនឹងការរំខានពីសមត្ថកិច្ចជាច្រើនបន្ទាប់ពីលោកហ៊ុនសែនបញ្ជាដល់អាជ្ញាធររបស់ខ្លួនឲ្យតាមមើលពីសកម្មភាពរបស់លោកកុំឲ្យលោកចាកចេញទៅក្រៅប្រទេស លោកបានសរសេរបន្ថែមថាសមត្ថកិច្ចតាមដានលោកតែពីរនាក់គឺវិក្រមក្រនហើយហើយមិនគួរប្រើកម្លាំងទៅធ្វើសកម្មភាពដល់ស្រុកកំណើតរបស់លោកទៀតទេលោកគឹមសុខបានដឹងថាកាលពីយប់មិញមិត្តភក្តិរបស់លោកម្នាក់និងអ្នកជិតស្និទ្ធនិងមិត្តភក្តិរបស់ខ្លួនម្នាក់ក៏ត្រូវបានខាត់ខ្លួនបញ្ជូនទៅអធិការដ្ឋានខណ្ឌដូនពេញដោយគ្រាន់តែពួកគាត់បានខ្ចីឡានគេទៅដឹកលោកចេញពីការិយាល័យ VOA មកផ្ទះវិញវីដេអូមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងហាផ្ទៃលោកខៀវសុភ័ក្រនិងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកគៀតចន្ទរិទ្ធបាននៅឡើយទេដោយទូរស័ព្ទលោកទាំងពីរចុចចូលតែគ្មានអ្នកទទួល នៅពីឯករាជ្យលោកបណ្ឌិតឡាវមុងហៃយល់ថាសកម្មភាពដែលកើតឡើងជាបន្តបន្ទាប់ទៅលើលោកគឹមសុខនេះគឺជាសកម្មភាពមួយដែលជាចេតនាក្នុងការគំរាមនិងបង្ក្រាបទៅលើអ្នកដែលប្រឆាំងនឹងខ្លួនក្នុងគោលបំណងពង្រឹងអំណាចដែលធ្វើឲ្យលោកយល់ថាកម្ពុជាសព្វថ្ងៃនេះកំពុងដើរទៅក្នុងរបបផ្ដាច់ការ
อันนี้คืออะไรกลุ่มรู้แต่มีแต่รู้ที่ฮอร์ฟอร์ดที่เซาท์แอดมินมุนมุนแต่ในประเทศไทยนั้นแบบนั้นคืออะไรจะเติมมาช่วยนั่นแบบแต่ถ้าได้ไปองค์เดียวได้ไปเอสเตอร์แบบคือผมพบผมเคยได้ที่อพยพไปตั้งแต่ตอนนั้นแบบคลอดคลายแบบอันนี้คือได้ไปได้ใช้ภาษาอำนาจ นักงานนี้ได้สมัครกับบรรยงในการก่อหาเอโจรคลุนระบบตุลาการดิจิทัลนี้ตบบัดดอลมกเตียระบบโลกิมซอกในสระกำนันในสังกัดโลกาขนงกรงโดนกายขาดตะกายผ่องได้หายลงไปนิตย์ก็มีในการมวยเตี้ยบังกอบอาญาเท่าปีนัดตามจระพรมแดนเตียงอ้อคอดมันเอาโลกิมซอกเจนตะกร้าประเทศนูเต้กลุ่มละพองได้ทางการปิดไงตีดอกใบกลมเพียมาเซลเม่งโลกคนแซนบานปรับตะการทุนทุนตะเลอเนี่ยไปเพียปัญหาสังคมโลกิมซอก โดยโลกคนสานทานโลกิมซอกบานเจ้าตะเลือกคณะปะระบอบโลกท่าจีนเนี่ยสำหรับโลกบันเดินกายเลยก็เป็นใต้โลกิมซอกบานเบาสายจะตามประปอนสับสายนินิทานโลกมันบานจอดประกันคณะปะประชิจนโดยเอาไว้ในโลกคนสานบานเลือกลางหนุ่มเตะหาโลกก็บานบัญชีจมโฮได้ท่านนึ่งนึกต่อตั้งเรื่องคดีนี้ตามฉบับจมูกปะประชิจนคือมันรถตะกร้าประเทศหนุ่มเตะขย่มคนสไลวอด VOD พนมเปญ บาลอนเนียงสาจิตติมิตรัยกลายปีโลนิรันตรัยหุ่นไซน์บัญชีออยสมัตเกตตามด่านเนี่ยวิพีริโยบายโลกกำศกก็มาอ่อยเชิงเตอร์กลายประเทศมุนกากาโตตามบันดังระบอบโลกนู้สังคมสิบวันคล้ายยุลธาจีกาปราอำนาจจิตใจประปอนจิตทัวดาวใบประยอดนโยบายตายเนี่ยคลาเตียธาจีสุดสมาพิพนีจุปูมกฉบับการพิจัยจันสมัยโลกนิรันตรัยหุ่นไซน์บานประเมียนมุนตุลาการกัตโตโลกกำศกธาเนี่ยวิพีรูปนู้นึงจวบปุนตินีกีปีชนำหาประเมียนเตียธานึงระบ โอโยกตรอบสมบัติเนี่ยวิพีรูปนุตีบ่าวเมียนลุยหาเสมอเดล้าซองจุมวิจารณ์ลูกเชียดดาวมันดังได้เจ้าท้าลูกกำศกบานเจ้ารัฐบาลท่าจีเนี่ยเนื้อปีกร้อยกาบันสำรับลูกแกมเลยลูกหุ่นแสนกบานกาปีทากาได้ลูกดังนี้ท่าจีกาปุงรังนิติรอดกบรอดเนี่ยบอกลวนไอ้ตาเชิงคลั่งเต้ชอบพวกถึงปีชนะไม่ได้ไอ้อ๋อลุยประมาณอาเด้กบท่าอ๋อลุยฟองเลย บาดทักเมียนลอยซ้อมเมียนแต่รับออกเตี้ยโยไล่ลำพอในไอ้เปิลแดนไอ้ไอ้เมียนมากรุ๊ปเตี้ยอ๋อเกี่ยเมียนเกี่ยติโยระบอกเกี่ยเนี่ยคณะปะไปยืนสำหรับมนุษย์ชอบเลยเมียนเหลือไอ้เจ็ดนั่นน่ะจะดังปีเศร้าเนี่ยตะกำในกาสลับมนุษย์ในขนมดำหน้ากาแต่ครูหลวงพ่อกันนั่นอันนี้คือจะปัญหาตะเกียงก่อนท่าในเยี่ยเวียใช่ไหมข่มชัว นโยบายปฏิบัติองค์การคลอมเมอร์กับบัญชีนอตหาคอนเฟรนซ์ลูกกลุ่มปัญญาบานเซซีในเรือบรรดาญสกุลระบอบโลกท่านักปฏิบัติจิตตบไตเสรีหนึ่งในตรวจโลกท่ารัฐบาลหรือก็คณะปานโยบายเก๋มันได้ดังปฏิบัติปีบอดบริหารเก๋แต่ต้นหนึ่งการจอดประกันหรือการติดตี้นโยบายตีสำนองเชียร์ลุยดอสมบ้าหูให้ดุนิตีลูกกลุ่มปัญญาเลือกลางติดหาเนี่ยดักนอมเชียร์บุคคลสาธารณะสวายนรกเกชมูดับใบบ้านอำนาจนโยบายมันโดย กุลสาธารณะจีสลับปะก็หรือก็ไกลละก็ชี้เนี่ยโรคสีเกชมูรบอกเกตเต้นตึงนึงดำไหลลอยนุตีดาวิธากาคอยเกชมูรบอเนนโยบายคือตรำดำไหลประชีประยุทธ์นโยบายมันแมนดำใบลุยตี โลกมีทีวีสกสมอื่นไอ้ดังทาตามฉบับเนี่ยนโยบายจนขบุก็มีนสุดโรคจำนวนเพลาฉบับนำไปสวายโรคจุดทิ้งหัวโดยปรัสมันได้เบิกคลุ้นยุลธาสุดได้ทีนี้โดยฉบับเตอร์บานกีรุมลูกบมปีนก็ปนใต้ลูกทาไว้ได้มาจะทานมวยจำนวนปลุยบารอมหนึ่งเพลคลายนู้คือการวัดฉบับมันสมาพิบขณี บัตรลองบัตรเกย์ฉันเต๋อฉันเต๋อเวสเมียตีกับไปเจอใครที่บัตรเกย์อยู่นะเมนมินปฏิบัติดังเต๋อเข้าให้เหมือนฉันฉันยังทายฉันเอาเนี่ยทุ่มปังเกลียงการเลยฉันสำคัญเราใช้ยืมเงินตลาดการไอ้กระดิ่งบอลเต๋อว่ามีปัญหาหนึ่งติดคนหนึ่งกันหรือการไปคลายหนึ่งกันหลัง เนี่ยจำเรียงอภิบาลเกิดหนึ่งปัจจัยตบไตลูกมันดัดจันวิบอลบานเลือกลางท่ากายได้มีดึกน้อมกบปูลเจนหมกดังบกกลนาหมวยจอมปีได้ปกป้อนตุลาการบรรไอกรีแบบนี้ลูกท่าเกปิบะสังคมเตลือจำนัดการฉบับทามีนยุติทัวลูกจันวิบอลวิพีท่าเอาไว้ได้ลูกกำศกในยีตามประปอนสับสายลูกท่าจีเตสนะวิพีชโลบัญชังเตลือระบบนโยบายระบบมีดึกน้อมลูกจันวิบอลเลือกลางติดท่าการบัญชังเตสนะ การสมดายมติได้สันติวิธีคือตระบันทินี้ได้รอดธรรมนุนสดายปิสุทธิ์ปรวัตหนึ่งสันติยุบายผมเชื่อว่ายืมมือหลบนองติดติดนี้การบัญชีมติระบบปิชีปรวัตได้ระบบเนี่ยจำเรียงได้ระบบเนี่ยไอเกลิกได้หรือก็ระบบสมาชิกคณะปะนาคดอยคือชีสมัติติดปิ้งได้ระบบการพิจารณาระบบธรรมนุนยิ่งตัวนั้นในที่รอดปัจจัย
លោកច័ន្ទវិបុលពរមៀនថាការដឹកនាំបែបនេះនឹងបានទទួលបានការគាំទ្រច្រើនទេពីមហាជនសម្រាប់កម្ពុជាដែលអនុវត្តគោលការណ៍ប្រជាធិបតេយ្យសេរីភូប៉ានោះ លោកកឹមសុខដែលត្រូវបានរដ្ឋាភិបាលផ្តល់ទីសំណងជំងឺចិត្តហាសម្បើដុល្លារនោះធ្លាប់វិភាគថា បកកណ្ដាលអំណាចពីនេះហាក់បានដើរដល់ផ្លូវបំបែកមួយដែលលោកវិភាកថានឹងបន្ទ្រាមខ្លួនការពីអំណាចតាមរយៈការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅពេលខាងមុខឡើយ បាទលោកអ្នកស្រីជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតឯងថាប្រមុខការទូតកម្ពុជាបានប្រាប់តំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាឲ្យជៀសវាងការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជា នេះបើតាមអ្នកនាំពាក្យក្រសួងដែលបានថ្លែងប្រាប់សារព័ត៌មានបន្ទាប់ពីជំនួបពិភាក្សាការងារសម្រាប់ឆ្នាំថ្មីរវាងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានិងតំណាងOHCHR នៅព្រឹកថ្ងៃទី14ខែកុម្ភៈឆ្នាំ2017លោកជុំសន្ទ្រីបន្តថា លោករដ្ឋមន្ត្រីចង់ឲ្យមានការជួបពិភាក្សាជាទៀងទាត់រយៈពេល3ខែម្ដងទៅតាមការចាំបាច់ លោកស្រីវ៉ានីលីប្រាប់អ្នកសារព័ត៌មានយ៉ាងខ្លីថាជំនួបពិភាក្សានេះផ្ដោតទៅលើការសហប្រតិបត្តិការទៅវិញទៅមកមិនផ្ដោតលើបញ្ហាជាក់លាក់អ្វីមួយនោះទេការពីថ្ងៃទី9ធ្នូឆ្នាំ2006រដ្ឋាភិបាលកម្ពុជានិងការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានចុះអនុស្សរណៈនៃការយោគយល់គ្នាដើម្បីឲ្យអង្គការអង្គការសហជាតិមួយនេះបន្តការងារនៅកម្ពុជាសម្រាប់រយៈពេល2ឆ្នាំទៀត មុននឹងឈានដល់ការចរអនុស្សរណៈជាថ្មីនេះរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រសិទ្ធខុនកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2006បានផ្ញើលិខិតតទៅកាន់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅទីក្រុងសេណែវដោយព្រមានបញ្ឈប់កិច្ចសហប្រតិបត្តិការរបស់ការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅកម្ពុជាប្រសិនបើមន្ត្រីការិយាល័យនេះបន្តធ្វើសកម្មភាពរបស់ខ្លួនដែលរដ្ឋាភិបាលកម្ពុជាចាត់ទុកថ
ប្រជាសហគមន៍បឹងកក់ប្រមាណជា30នាក់បាននាំគ្នាទៅដាក់ញត្តិនៅទីស្តីការគណៈរដ្ឋមន្ត្រី ក៏បន្តែត្រូវបានសន្សុករារាំងមិនឲ្យចេញពីសហគមន៍នោះទេដោយព្យាយាមពន្យល់ពីមូលហេតុទៅអាជ្ញាធរដើម្បីបានចេញដាក់ញ៉ានោះស្ត្រីអ្នកតវ៉ាក៏បានប៉ះទង្គិចដោយពាក្យសម្ដីជាមួយបរិសុទ្ធម្នាក់ដែលគេស្គាល់ថាជាអ្នកបញ្ជាកម្លាំងសន្តិសុខហើយបរិសុទ្ធម្នាក់នោះបានជាប្រមាថទៅលើអ្នកតវ៉ាទៅនោះទាក់ទងទៅនឹងការរារាំងនិងការជាប្រមាថនេះសង្គមស៊ីវិលចាត់ទុកថាជាទង្វើអសីលធម៌និងរំលោភបរិសុទ្ធធម៌នោះកញ្
ខណៈពួកគេស្វែងរកកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យដោះលែងតំណាងពួកគេគឺអ្នកស្រីទេវនីដែលកំពុងជាប់ពន្ធនាគារនៅថ្ងៃអង្គារនេះប្រជាសហគមន៍បង្កក់ប្រមាណ30នាក់បាននាំគ្នាទៅដាក់ញត្តិនៅទីស្តីការគណៈរដ្ឋមន្ត្រីប៉ុន្តែត្រូវបានសន្តិសុខរារាំងមិនឲ្យចេញពីសហគមន៍បង្កក់នោះទេដោយព្យាយាមបញ្ចូលពីមូលហេតុទៅអាជ្ញាធរដើម្បីបានចេញទៅដាក់ញត្តិឲ្យដោះលែងអ្នកស្រីទេវនី
Get out of here!
ក្នុងនោះសហគមន៍បង្កក់នៅស្រីបើសុភាសម្ដែងការសោកស្ដាយចំពោះការជាប្រមាថនិងការរារាំងរបស់កងកម្លាំងសន្តិសុខខណ្ឌដូនពេញដែលមិនអោយពួកគាត់យកញាត់ទៅដាក់នៅទីស្ដីការគណៈរដ្ឋមន្ត្រីនិងនៅខុតតការឡៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះយ៉ាងណាក៏ដោយអ្នកស្រីមានជំនឿថាការដាក់ញាត់របស់ពួកគាត់នៅថ្ងៃនេះនឹងជំរុញឲ្យលោកនាយករដ្ឋមន្ត្រីធ្វើការពិចារណាដើម្បីដោះស្រាយបញ្ហារបស់ពួកគាត់ជាក
ังกอดตายแต่ตามด้านรอไปหางนึกลงสังคมแต่งอ่ะจังยังเชื่อใจทากอดฝ่ายเชียมมันบัดบังหรือมวยก็เหมือนเมื่อเคยโดยการต่งเบอร์ปีมวนมาได้กอดเหมือนมันจับร้อมปีป้อนเมียนี่ยังเชื่อใจทาเอาไว้แต่ตาลกอดคือป้อนเมียนไงนี่เนี่ยปรักษาไอกรีดภายในอภิบาลกัดยกสูนมันซะสนายกาสาวสไตจมพัวกาปราวเปี้ยเจประมาทได้กองกำลังสนับสนุนปราวตะเลยสตรีบังเกาะได้จัดตกท้าเชี่ยตึงเวอร์อัสลทอร์นั่งรุมโลบรถทอมนั่งผ่องได้คนเรียเรียงจังเต๋อบัตรสัญญาเรียงก็ภายในกรมปราวปุ่นคำตาอิสัยใจอุ้มมินวินในสังกัดคือการภายในยึงมันตัวตึงเชียงตัวในไหนสนับสนุนโดยเชี่ยจมกระดุสเป็นจิตสหาวเลือกที่จะเชี่ยพิการอยู่ก็เราเมาเคยทำรูปเทียบวิดีโอเคยซื้อไว้ตอมเคลียเชื่อมแค่แต่ชอเลยไม่คนเนี้ยผมเชียร์นะผมเชียร์แต่ไว้ชั่งตัวอันนี้ไว้นะก็พูดแต่มีติจารณ์เงียนเงียนเชียร์สัมปันอย่างเงี้ยแต่จ้าโคลนเฟื่องนั้นสมสรอดเต็มแต่เชื่อมแค่แต่ชอได้เคยไว้ตอมดึงดึงตรงแกลงหัวตอนนั้นมันแค่แต่ไว้ยืนแค่แต่รวยโคลนชั่งเต้ไว้ในกรรมแบบเชียร์ยืนบังคับแบบบังคับรวยโคลนบังคับรวยโคลนชั่งไก่เราบดเต้ยเงินสปาร์กเงินตลอดจะตั้งในทางจังที่สมนุโภคสมเอาอย่างเนี้ยแต่เออกรุ๊ปสมาร์ทมันติ้งมาก็ไม่ไว้ดำมือตัวกอบในห้างซาจันไปก็ลองเมาเนี่ยดักน้องกองกำลังสารสกเตอรีเรียงโน้ตพระประชีพประวัติมูลให้ได้มันเอาสกรรมจนได้ทลีเจนแต่ด่านยัดเนติสไดกาคณะรัฐมนตรีแต่ซาลงในจุฬามนตรีหุ่นแซนจวบระบัวประจมเนติโน่คล้อยปีกรมสารสกปราบดุจนี้เนี่ยต่อว่าปรากฏดาวเตอร์ขอตกาไล่ลงในจุฬามนตรีหุ่นแซนวิ่งแต่กรมสารสกเนตามันอันยัดปนใต้ดำเนินขอตกาไล่ลงในจุฬามนตรีหุ่นแซนบ้านมายังยัดปีปรวัติดอสหกมบังเกาะมนตรีขอตกาไล่กุลกุงจำรานอาอังคาโลกนั้นบรรจุยัดในแต่ตามใบบารตบาลบนใต้โลกมันบานสัญญาทานังตัวบานและตะพ่ออย่างแน่หนุ่มเตขนมคลำซานหยัดนุโปรดบังเกาะสนาอ้อยปุ่นเลื่อนดอสไลปัญหาจมลุใดทลีนังประดับบานกรรมสัตว์หายชอบจับเนี่ยต่อแวะปัญหาใดทลีดับปุ่นตะนีเกียนังเชียบิเซสนาอ้อยดอสไลเนี่ยใส่เตปันนี้ตั้งหน้าระบบปุ่กเกได้กลมปงจวบปุ่นตะนีเกียได้ทราบการต่อว่าจมลุใดทลีขยมขั้นแหลกนะวิโยดีพนมปัญบาลูนิงสักจิติมิตรีปรมิตรได้ยลายมวยตีได้ดังแท้ปรสักกุมจำนวนปีในคางกลายสลาติโนบานลาวมตวาสมอิสลาฤทธิ์นิมนพิญโรดมนาสไรจูนปุกีบรรทออปีมันตัวตัวยกดมนาสไรระบบรถกอดเด็กปรสจิตมาภัยเนี่ยดำนางอ้อยดับพรำครูซาได้กำไรมันสกเจ็ดตื่นนึงดมนาสไรระบบรถกอดเด็กในภูมิดับพรำดับมุ้ยในขนมสังกัดตลอดมุ้ยบ้านนอมคณีต่อว่าในสลาริจนีพนมปิ้งในฤศีทางกินีสมช่วยอาไปจูบอาไปบาริจนีพนมปิ้งสนาไอโลกโรคดำนอสร้ายจูนปุกเกเตียงดับพรำครุษาได้ทารถกอตึกบ้านโยกทลายปราประตึกเลือดทลายธรรมดาปีปีตะใบดองดำนางปรอดต่อว่าในทางนี้เนี่ยใส่ติดเสียบบ้านในดังถาก้าได้กรมเนี่ยใส่หมกนอมคณีบอกต่อว่าในถึงไงนี้ก็ปลุกแต่มันสกัดเตอร์นังกาดอสร้ายระบบรถกอดตึกพนมปิงได้เนื้อเดชาไอกระตาในการประพฤติระบบปุกี้เอาเนื้อได้นังเอาปุกี้บองรุมรัวเนี่ยใส่บันทามท้าปรวัตในขนมสากุลเนี่ยใส่ชิ้นเนี่ยใกล้กรอมันมีหลักเพียบบองทลายตึกผู้ขอกปลอกใดนู่นดีในขนงการตะวันอุดายกิขึ้นมีนลูกอภิบาร่องขันตัวกกลูกปางลีดาบ้านเจงหมกจูปจีปรวัตเตียงอนุหนังบานน่วมดำนางปุกี้โจเตอร์สลาริทิมุปิ้งดำใบยีโรคดำนักสลายบัตานดำนางเนี่ยตะวันอังคาปุกี้มันบานจูบลูกอภิบาริจิมุปิ้งอยู่ที่ใต้อภิบาร่องขันตัวกกลูกปางลีดาส่งปิลปุกี้มวยสับระดำใบโรคดำนักไรปัญหาดีอาเกะในยุโรปรัฐกอตึกพนมปิงลูกใส่เงินจันทราทลบบานปราบอสารปรมินทามูลให้ไดมินกากึศดำไหลปีไข่จงชนะการเจริญข้อพิธรรมรานุ
លោកស្រីថាមកពីការសរុបប្រចាំឆ្នាំដោយប្រព័ន្ធថ្មីរបស់រដ្ឋកោតទឹករកឃើញថាមានភាពមិនប្រក្រតីនៃកងទ័ពទឹកហើយភាពមិនប្រក្រតីនោះកើតឡើងដោយសារតែកំហុសរបស់មន្ត្រីចុះមើលលេខនាឡិកាទឹកលោកនាងស្ដាប់ជាទីមេត្រីព័ត៌មានមួយទៀតតេតិននឹងចំនួនដីធ្លីនៅឯខេត្តកោះកុងនៅវិញយ៉ាងថា ចំនួនដីធ្លីដរ៉ាំរៃនៅស្រុកស្រែអំបិលខេត្តកោះកុងជំរុញឲ្យតំណាងអ្នកភូមិដែលរងគ្រោះនៅថ្ងៃអង្គារនេះបានបន្តបង្ខំចិត្តធ្វើយុទ្ធនាការដើរហែកក្បួនតាមដងផ្លូវក្នុងរាជធានីភ្នំពេញម្ដងទៀតដើម្បីស្វែងរកកិច្ចអន្តរាគមន៍ពីរដ្ឋាភិបាលឲ្យជួយពន្លឿនដំណោះស្រាយក៏ប៉ុន្តែយុទ្ធនាការដើរហែកក្បួននោះបានប៉ះទង្គិចជាថ្មីទៀតជាមួយនឹងកម្លាំងអាជ្ញាធរខណៈអ្នករងគ្រោះដីធ្លីដើរហែកក្បួន ដោយសម្រុបចិត្តដល់ផ្ទះលោកហ៊ុនសែនចិត្តវិមានឯករាជ្យទោះជាយ៉ាងណាគ្មានអ្នកតវ៉ាម្នាក់ណាម្នាក់ត្រូវបានចាប់ខ្លួននោះទេរីកាបន្តដោយកញ្ញាខាន់លក្ខណាអញ្ញាធរិទ្ធិភ្នំពេញប៉ះទង្គិចជាមួយអ្នកមានចំនួនដីធ្លីមកពីខេត្តកោះកុងខណៈប្រជាពលរដ្ឋទាំងនោះនាំគ្នាហែកក្បួនដាក់ញត្តិនៅខុទ្ទកាឡៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពលរដ្ឋមានចំនួនដីធ្លីមកពីខេត្តកោះកុងប្រមាណ100នាក់នៅថ
ដែលមានការរញច្រានក្នុងចាត់ផ្សែងពលរដ្ឋមួយចំនួនផងដែរខណៈដែលពលរដ្ឋនៅតែព្យាយាមចង់ដើរផ្លូវក្បែរផ្ទះលោកហ៊ុនសែនតំណាងពលរដ្ឋអ្នកស្រីនៅវណ្ណរីអះអាងថាខណៈពេលប៉ះទង្គិចគ្នានោះសន្តិសុខខណ្ឌដូនពេញបានប្រើអំពើហិង្សាលើពួកគាត់ដោយបណ្ដាលឲ្យអ្នកស្រីរងរបួសដៃខាងឆ្វេង នឹងពលរដ្ឋ3នាក់ផ្សេងទៀតរងរបួសស្រាលរបួសនឹងមានរបួសឆ្នាំ2-3នាក់ដែរអូនអ្នកខ្លះត្រូវបានបលិសពេលអំនឹងអុកជង្គង់ដាក់ពីលើគាត់ហើយត្រូវបានគាត់ឈឺនៅទីនេះគេសែងបងគ្នាបួននាក់អូនហើយមានអ្នកជាយាមគាត់យកជង្គង់គាត់លើកពីលើអុកពីលើនាំបងបន្ថែមទៀតត្រូវខ្លាំងជាងគេអានៅដៃនឹងអូនឈឺពើដល់ខ្ញុំឆ្អឹងដល់ដងចា៎ ដំណាងពលរដ្ឋម្នាក់ទៀតអ្នកស្រីផៅញើងនិយាយថាការដែលអាជ្ញាធររៀបរៀងពួកគាត់មិនឲ្យដើរតាមផ្លូវក្បែរផ្ទះលោកនាយរដ្ឋមន្ត្រីគឺអាជ្ញាធរទាំងនោះមានចេតនាបំបាត់ព័ត៌មានមិនឲ្យលោកហ៊ុនសែនដឹងថាមានពលរដ្ឋតវ៉ារឿងដីធ្លីអញ្ចឹងព័ត៌មាននេះបើសិនជាសម្ដេចបានលឺសុំមេត្តាសម្ដេចគិតគូរដល់សុខភាពប្រជាពលរដ្ឋដោយសារតែមានរឿងជាច្រើនមិនមែនជារឿងក្រុមខ្ញុំ 175%ក្រុមគាត់មួយមួយការនិយាយអះអាងរបស់សម្ដេចគឺពិតជាល្អណាស់ប៉ុន្តែមន្ត្រីក្រៅមកបានសម្ដេចគឺអត់អនុវត្តតាមគោលការណ៍របស់សម្ដេចទេសម្ដេចទៀមទាឲ្យការអភិវឌ្ឍនោះឆ្លៀលជាលក្ខណៈស្បែកខ្លាហើយបើសិនជាដីនោះគឺជាដីអីក៏ដោយតែប្រជាពលរដ្ឋខាងកាត់គឺត្រូវតែដោះស្រាយឲ្យប៉ុន្តែហេតុអ្វីបានជាដីពួកខ្ញុំកាន់កាប់តាំងពីគេដូនតាមកម្ល៉េះមិនដោះស្រាយឲ្យទៅវិញ ប្រធានសន្តិសុខខណ្ឌដូនពេញលោកកឹមវុធាប្រាប់អ្នកសារព័ត៌មានក្រោយរៀបរៀងថាអាជ្ញាធរមិនបានរៀបរៀងមិនឲ្យពលរដ្ឋដាក់ញត្តិទេប៉ុន្តែសូមឲ្យប្រជាពលរដ្ឋទាំងនោះដើរតាមផ្លូវវាងឆ្ងាយពីផ្ទះលោកនាយរដ្ឋមន្ត្រីដោយថាដើម្បីការពារសន្តិសុខភូមិគ្រឹះលោកហ៊ុនសែនលោកកឹមវុធាបានច្រានចោលដែរថាអាជ្ញាធរមិនបានប្រើអំពើហិង្សាលើពលរដ្ឋដោយលោកថាប្រជាពលរដ្ឋទាំងនោះធ្វើដួលខ្លួនឯង
mấy đứa phiền trăm hay bài tập bóng thái đây đó về trồng thái còn nhớ đại thằng ao miền đấy còn anh đang mau gì អានឹងយើងមិនដឹងជាយុទ្ធសាស្ត្ររបស់គាត់ដើម្បីយល់អារម្មណ៍របស់គាត់ដើម្បីនេះអ្នកប្រឹក្សាឯករាជ្យផ្នែកអភិបាលកិច្ចលោកស៊ុនមិនសាក់យល់ថាអញ្ញាធរគួរតែធ្វើការសម្របសម្រួលឲ្យប្រជាពលរដ្ឋធ្វើដំណើរធម្មតាប្រសិនបើការធ្វើដំណើរនោះមិនបង្កអសន្តិសុខសង្គមលោកថាការនាំគ្នារាំងខ្ទប់មិនឲ្យពលរដ្ឋធ្វើដំណើរដោយគ្រាន់តែដើរធម្មតានោះគឺធ្វើឲ្យប៉ះពាល់ដល់សិទ្ធិក្នុងការធ្វើដំណើររបស់ប្រជា
chuyện này bao quát nè. Có tháo cao tiên chứ. Mình khơi là cái đó tôi đang được thăng xa vô cái này mẹ này. Còn bên đây, vì mình hết phong đây. Bà xin chìa dương quát kia mà nó đang trôi được lại nữa. Muốn nó quát lúc xa thì dương miên phố sang thế này. Còn mình phư bạc tỏ sẽ bị thính. Miên phố sang thế này. Và quát trên miên khác của mình hay. Ủa này khai dù của bài mò cho đầu thì họ thẳng. Tôi là miên phố sang chỉ sẵn nhanh là chứ bạc lọt. Tôi dùng hàm kì. Bà mình chân thế. Dương sao xùm rộp xùm rộp là được thơi bàn trù cô mình
ដែលមានចំនួនដីធ្លីដរ៉ាំរ៉ៃនៅក្នុងខេត្តកោះកុងរកកិច្ចអន្តរាគមន៍ពីលោកនាយរដ្ឋមន្ត្រីជាថ្មីនេះធ្វើឡើងបន្ទាប់ពីពួកគេបានបន្ថយការទាមទារសំណងពីក្រុមហ៊ុនហើយនៅតែគ្មានដំណោះស្រាយ អនុលេខាធិការក្រសួងដែនដីលោកទេពធនប្រាប់វីអូឌីកាលពីថ្ងៃប្រហស្សទី9ខែកុម្ភៈថាលោកបានទទួលសំណើរបស់ពលរដ្ឋដែលសូមបន្ថយទាមទារសំណងនេះទៅពិភាក្សាជាមួយភាគីក្រុមហ៊ុនប៉ុន្តែមិនទាន់ទទួលបានការឆ្លើយតបពីក្រុមហ៊ុននៅឡើយខ្ញុំខណ្ឌលក្ខណៈវីអូឌីភ្នំពេញ បាទលោកអ្នកសាស្ត្រាចារ្យទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកអ្នកនាងនឹងបានស្ដាប់បទយកាមួយនៃយើងពីយុវជនមួយចំនួនបារម្ភពីអតិពលអាក្រក់នៃទិវានៃក្តីស្រឡាញ់14កុម្ភៈមកលើកម្ពុជា VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកសូជាយដំ លោកណានីងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានខ្លីនៅល្ងាចថ្ងៃនេះជាដំបូងនេះយើងតាមដានដំណើររីកលូតលាស់របស់សង្ហបុរីវិស័យទេសចរសង្ហបុរីត្រូវបានគេរីកាមកថាទទួលបានកំណើនខ្ពស់បំផុតនៅក្នុងប្រវត្តិសាស្ត្រកាលពីឆ្នាំ2016កន្លងមកនេះបើទោះបីជាប្រឈមមុខនឹងស្ថានភាពសេដ្ឋកិច្ចក៏ដោយនេះដោយយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Channel New Asia ដែលបានដកស្រង់តួលេខចេញផ្សាយដោយក្រុមប្រឹក្សាទេសចរសង្ហបុរីនៅថ្ងៃនេះ ទួលេខភ្ញៀវទេសចរចូលទៅទស្សនាប្រទេសដទូចមួយនេះទទួលបានកំណើនដល់ទៅ 7.7% ស្មើនឹង 16.4 លាននាក់នៅក្នុងឆ្នាំ 2016 កន្លងមកដោយសារទទួលបានកំណើនខ្លាំងនៅក្នុងទីផ្សារសំខាន់ៗដូចជាប្រទេសចិនឥណ្ឌូនេស៊ីនិងឥណ្ឌាជាដើម ជាមួយគ្នានេះដែរចំណូលបានមកពីវិស័យទេសចរបានកើនឡើងដល់ទៅ 74% ឬកើនឡើងដល់ទៅ 17.5000 លានដុល្លារអាមេរិកដោយសារតែការចំណាយទៅលើម្ហូបអាហារភេសជ្ជៈការដើរផ្សារទិញទំនិញនិងការស្នាក់នៅ សង្ហបុរីក៏កំពុងតែផ្សព្វផ្សាយប្រទេសនេះឲ្យក្លាយទៅជាគោលដៅទេសចរពាណិជ្ជកម្មតាមរយៈការរៀបចំព្រឹត្តិការណ៍ពាណិជ្ជកម្មមិនតិចជាង 410 កម្មវិធីកាលពីឆ្នាំ2016កន្លងមកព្រឹត្តិការណ៍ពាណិជ្ចកម្មទាំងនោះបានទាក់ទាញភ្ញៀវទេសចរដល់ទៅជាង 340,000 នាក់និងផ្ដល់ចំណូលប្រហែលជាង430លានដុល្លារ បានលោកនេនស្ដាប់ជាទីមេត្រីជំវិញរឿងរ៉ាវនយោបាយនៅឯអាមេរិកឥឡូវវិញទីភ្នាក់ងារព័ត៌មាន Reuters បានផ្សាយថាលោក Michael Flynn ទីប្រឹក្សាសន្តិសុខជាតិរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានប្រកាសលាលែងពីតំណែងនៅល្ងាចថ្ងៃនេះបន្ទាប់ពីមានការទម្លាយថាលោកបានជជែកគ្នាជាមួយអគ្គរដ្ឋទូតរុស្ស៊ីប្រចាំអាមេរិកអំពីទណ្ឌកម្មរបស់អាមេរិកទៅលើប្រទេសរុស្ស៊ីមុននឹងលោកត្រាំចូលកាន់តំណែងជាផ្លូវការ នឹងនាំឲ្យអនុប្រធានាធិបតីអាមេរិកលោកម៉ៃប៉ែនយល់ខុសអំពីកិច្ចសន្ទនានោះការលាលែងរបស់លោកភ្លីនបានកើតឡើងតែប៉ុន្មានម៉ោងក្រោយពីមានសេចក្តីរីកាថាក្រសួងយុតិធម៌បានប្រមានទៅសិទ្ធវិមានប៉ុន្មានសប្តាហ៍កន្លងមកថាលោកភ្លីនអាចនឹងក្លាយជាជនរងគ្រោះនៃការចាប់បង្ខំដោយសារតែការតាក់ទងគ្នាជាមួយអគ្គរដ្ឋទូតរុស្ស៊ីលោកសឺជីគីយ៉ាក់មុននឹងលោកត្រាំឡើងកាន់តំណែងកាលពីថ្ងៃទី20ខែមករាកន្លងមកនេះ ប្រព័ន្ធផ្សព្វផ្សាយអាមេរិកចុះផ្សាយថាអនាគតរបស់លោកភ្លីនជាទីប្រឹក្សាសន្តិសុខជាតិនោះត្រូវបានគេនិយាយថាមានរយៈពេលខ្លីបំផុតមិនធ្លាប់មានការចាក់ចេញរបស់ទីប្រឹក្សារូបនេះអាចបង្អាក់ដំណើររបស់លោកត្រាំដែលមានបំណងកសាងទំនាក់ទំនងល្អជាមួយប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីន លោកភ្លីនបានបញ្ជូនពាក្យលាលែងតែប៉ុន្មានម៉ោងប៉ុណ្ណោះក្រោយពីលោកត្រាំបានបដិសេធថ្លែងគាំទ្រលោកភ្លីនជាសាធារណៈដោយថាលោកនឹងពិនិត្យមើលស្ថានភាពនិងជជែកជាមួយលោកប៉ែនលោកភ្លីនបានសន្យានឹងលោកប៉ែនថាលោកមិនជជែករឿងតនកម្មរបស់អាមេរិកជាមួយនឹងរុស្ស៊ីនោះឡើយប៉ុន្តែសារដែលគេចាប់បាននោះបង្ហាញថាប្រធានបទនេះបានលេចឡើងនៅក្នុងកិច្ចសន្ទនារវាងរុកលោកនិងអគ្គរដ្ឋទូតរុស្ស៊ី បានលោកនេនស្ដាប់ជាទីមេត្រីជំវិញទំនាក់ទំនងអាមេរិកនិងវេណេស៊ូអេឡាឯណោះវិញសហរដ្ឋអាមេរិកនៅថ្ងៃនេះបានចាត់ទុកអនុប្រធានាធិបតីប្រទេសវេណេស៊ូអេឡាលោកតារិកអែលអៃសាមីជាឈ្មោះគ្រឿងញៀនដ៏ធំដោយបានបញ្ចូលឈ្មោះអ្នកនយោបាយជើងចាស់រូបនេះទៅក្នុងបញ្ជីឈ្មោះស្ដេចគ្រឿងញៀននេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានAFP
กระทรวงรัฐนาคีอเมริกบ้านเจ้าโลกไอซามิถ้าบ้านสำรับสำรวนกาเปียนึงกรุบกรองเลือกการดัดจิงจูนเครื่องเย็นตรงตรีทมปีประเทศเวเนซุเอลาฉลองการประเทศมิซิกนึงโจลเตอร์ตะเดออเมริกนึกเป็นโลกการดำเนินชีรัฐมนตรีกระทรวงมหาดไทยนึงอภิบาลรัฐอารากูលោកអៃសាមីដែលបានក្លាយជាអនុប្រធានាធិបតីកាលពីខែមករាកន្លងមកនេះនោះត្រូវបានគេចោទថាបានទទួលប្រាក់ពីស្ដេចគ្រឿងញៀនវ៉ាលីតម៉ាក់លីតកាហ្សៀជាថ្នូរនឹងការការពារការដឹកជញ្ជូននិងសម្របសម្រួលជាមួយស្ដេចគ្រឿងញៀនប្រទេសមីស៊ីកលោកលូសេតាក្រសួងរដ្ឋាភិបាលអាមេរិកបានសម្រេចបង្កក់ទ្រព្យសម្បត្តិនៅលើទឹកដីអាមេរិកទាំងអស់និងបានហាមឃាត់ពលរដ្ឋអាមេរិកមិនឲ្យធ្វើចំនួនជាមួយក្រុមមនុស្សនិងក្រុមហ៊ុនចំនួន 3ដែលជាប់ក្នុងបញ្ជីខ្មៅនៅឡើយបើលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅឯប្រទេសកូរ៉េខាងត្បូងឯនោះវិញការិយាល័យរដ្ឋអាជ្ញាពិសេសរបស់ប្រទេសនេះបាននិយាយនៅថ្ងៃនេះថាខ្លួនកំពុងស្នើសុំលិខិតចាប់ខ្លួនមេដឹកនាំសម្ព័ន្ធក្រុមហ៊ុនសាំសុងអេឡិចត្រូនិកលោកផាសាំងឈិនផងដែរ ប៉ុន្តែការិយាល័យរដ្ឋអាជ្ញាកូរ៉េខាងត្បូងមិនបានបង្ហាញឬនិយាយទេថាតើមនុស្សទាំងពីរនេះនឹងត្រូវប្រឈមមុខនឹងការចោទប្រកាន់អ្វីនោះឡើយ បាទលោកអ្នកស្ដាប់ជាទីមេត្រីពីវីក្តីស្រឡាញ់តំបន់កំភៈកំពុងទទួលឲ្យយុវជនមួយចំនួនធំជ្រួលជ្រើមតាមគ្នាដោយខ្លះនាំគ្នាទិញកដោឬក៏វត្ថុអនុស្សាវរីយ៍ជូនសងសាដោយមិនបានយល់ពីអត្ថន័យនៃបុណ្យនេះឲ្យបានច្បាស់លាស់យ៉ាងណាក៏ដោយយុវជនខ្លះក៏បានលើកឡើងដែរថាពីផលអវិជ្ជមាននៃបុណ្យនេះមកលើសង្គមខ្មែរ ដោយថាយុវជនយុវនារីមួយចំនួនបែរជាសុខចិត្តប្តូររូបកាយនិងភាពបរិសុទ្ធដើម្បីផ្គាប់ចិត្តដៃគូទៅវិញទាំងមជ្ឈដ្ឋានសង្គមនិងរដ្ឋាភិបាលបានសម្ដែងក្តីបារម្ភពីការផ្លោះរំលងប្រពៃណីនិងការបាត់បង់ធនធានមនុស្សដែលកម្ពុជាកំពុងតែខ្វះផងនោះលោកពេជ្រចម្រុងរៀបរៀងបទយកការជូន ពលរដ្ឋល្អជាជាងចំណាយពេលវេលានិងលុយកាក់របស់ឪពុកម្ដាយឥតប្រយោជន៍ដើម្បីផ្គាប់ចិត្តសង្សារទាំងអស់ដែលនៅចាយលុយឪពុកម្ដាយវាគ្មានលទ្ធភាពអីទៅធ្វើបែបហ្នឹងទេគួរតែគិតលើការរៀនសូត្រទេវាល្អជាងព្រោះផងឯងធនធានមនុស្សនៅមានតិចពូជាអីពូជាកាយបាទប៉ុន្តែតាមសុទ្ធទៅបើយើងមើលពីញោមនៅនិកាយឆ្លាញ់គឺមានអានោះក៏វាឆ្លាញ់ដែរប៉ុន្តែវាគួរកម្រិតនៃបុគ្គលរបស់យើង
កំពុងឈរនៅខាងមុខសាលារៀនខណៈភ្នែកសម្លឹងមើលនាឡិកាដៃដោយមើលទៅដូចជាកំពុងរងចាំនរណាម្នាក់មកទទួលលោកណាន់បាយ័នអាយុ២៥ឆ្នាំជាគរុនិស្សិតនៅវិទ្យាស្ថានអប់រំរាជធានីភ្នំពេញបានឆ្លៀតពេលបន្តិចដើម្បីសំណេះសំណាលជាមួយអ្នកយកព័ត៌មាន VOD ថាលោកមានការបារម្ភខ្លះដែរអំពីឥទ្ធិពលបនៃក្តីស្រឡាញ់មកលើប្រទេសកម្ពុជាដោយលោកថាវប្បធម៌បរទេសមួយនេះកំពុងធ្វើឲ្យយុវជនខ្មែរជ្រួលជ្រើមតាមគ្នានិងយកមកអនុវត្ត ដោយអត់មានពិចារណាឲ្យបានមកចត់ឡើយលោកសង្កេតឃើញថាពីមួយឆ្នាំទៅមួយឆ្នាំបុណ្យនេះកំពុងពង្វក់ស្មារតីយុវជនខ្មែរឲ្យដើរខុសគន្លងធម៌នាំឲ្យកម្ពុជាបាត់បង់ធនធានមនុស្សដែលមានគុណភាពដើម្បីដឹកនាំប្រទេសទៅថ្ងៃអនាគតគឺឃើញថាគេធ្វើមកវាមានដើមតមកវាល្អមែនតើអ្វីដែលវាខុសឆ្គងគឺសម្រាប់សង្គមខ្មែរយើងថាយកមកប្រើវាអត់ត្រូវយើងយកមកប្រើការនៃជាគូសង្សារតែប៉ុនស្តីស្រឡាញ់ជាការបូជាដើម្បីសេចក្តីស
លោកខាន់បាយ័នក៏បានទទួលឲ្យរដ្ឋាភិបាលនិងក្រសួងពាក់ព័ន្ធធ្វើយ៉ាងណាទប់ស្កាត់វប្បធម៌មួយនេះកុំឲ្យរីករាលដាលធំឡើងជាហេតុធ្វើឲ្យសង្គមជាតិអាប់អោននិងប៉ះពាល់ប្រពៃណីដល់ល្អរបស់ជាតិលោកថាមានវិធានការមួយចំនួនដែលអាចជួយទប់ស្កាត់បញ្ហានេះដូចជាកត្តាសង្គមនិងការយល់ដឹងរបស់យុវជនខ្លួនឯងផ្ទាល់ ជួនដល់ដៃគូស្នេហារបស់ពួកគេលោកបន្តថាយុវជនសម័យនេះយល់ដឹងលឿនណាស់អំពីវប្បធម៌បរទេសប៉ុន្តែលោកថាពួកគេបានភ្លេចអស់អំពីវប្បធម៌របស់ខ្លួនឯងយ៉ាងមិនហើយមានទូទាំងក្នុងភូមិមានដែរគឺថាឲ្យតែថ្ងៃនឹងគេប្រកាលលក់អីចឹងហើយជិះម៉ូតូហើយកាន់ផ្កាផ្កាហ្នឹងវាព្រួយព្រើយអាហ្នឹងជារឿងប្រពៃណីយកតាមវាវប្បធម៌ស្រុកគេហ្នឹងឯងកាន់កាន់ឡើងទៅពេលអាហ្នឹងគឺថាឡងតាមគ្នាលោកក៏បានសម្ដែងក្
អង្គុយលើកៅអីបងមួយក្រោយសម្រាប់ពីការសិក្សានៅពេលព្រឹកនិងត្រៀមចូលរៀនគូបន្ថែមយុវតីហីវ៉ូលីដាអាយុ16ឆ្នាំជាសិស្សថ្នាក់ទី9នៅវិទ្យាល័យជាសៀមបឹងកេងកងយល់ថាទិវាក្តីស្រឡាញ់ដល់4កុម្ភៈគ្រាន់ជាថ្ងៃធម្មតាមិនមែនជាថ្ងៃបុណ្យសង្សារនោះទេកញ្ញានិយាយថាយុវជនយុវនារីគួរយកថ្ងៃនេះដើម្បីចែករំលែកក្តីស្រឡាញ់និងការគោរពដឹងគុណដល់ឪពុកម្តាយញាតិមិត្តនិងគ្រូបាអាចារ្យផងដែរ ខ្ញុំគិតថាថ្ងៃហ្នឹងបុណ្យនៃស្លាញ់យើងស្លាញ់មកប៉ាស្លាញ់ដែលមានគុណលើយើងខ្ញុំអត់ដែរអត់ដែរគិតអញ្ចឹងខ្ញុំគិតថាបើអញ្ចឹងខ្ញុំរហូតអីទិញជូនមកប៉ាខ្ញុំវិញបុណ្យនៃក្តីស្រឡាញ់ត្រូវបានប្រារព្ធធ្វើនៅថ្ងៃទី14ខែកុម្ភៈជារៀងរាល់ឆ្នាំបុណ្យនេះធ្វើឡើងដើម្បីចែករំលែកក្តីស្រឡាញ់ដល់ឪពុកម្តាយក្រុមគ្រួសារញាតិមិត្តនិងមនុស្សជាតិក្នុងពិភពលោកប៉ុន្តែត្រូវបាន
ban ở VOD đằng thá, dù với chôn Campuchia, công phong dốt khó thá, bọn này cái đầy sổ lãnh, chết ngay lẽ bong rụt cái đòi cú sòng xá, đòi lột thá, phụ kế ai nâng miên ca sọc sẽ đái, đòi xá ca sòng rách chật khó, nên ngay bọn này cái đầy sổ lãnh nì. Bọn này cái đầy sổ lãnh vì miên thọt bạc bộ lửa chứa ràng, đòi xá dương sức thả nâng chết bọn sòng xá, mên chết bọn cái đầy sổ lãnh cú sòng xá ấy nế chọn thế, để chụp nì nơ rừng bệnh đa mà chân luôn để thưa ôi miên vực bệnh sổ rây, tụi bị ngay bọn này cái đầy sổ lãnh, thưa ôi phụ kế liếp bọn rụt cái miên tế bộ đầy miên bán cổ tục nế thế là. โลกบาลโจรูมอมพีวเหนียวอายุบุญเมียดาใบดาเนื่องรถท่าปีบาลรวมคณีกาปีดำใบกลมอ้อยวัปปะท้อมวยนี้จีอติโปลอักรอดอสุนกุมขมายการแต่คลังล้างคลังหลังได้โลกท้าบาสันตุตุโยก็เตร่ปลายขนงในจำเตร่เติมจีกาหล่อสำหรับโปรเตสกัมพูชีนักน้องปฏิกรรมเชียนนี่บอลในกระไรสลายเวียตัวแต่มันเท่าบานสปาคมยางอึกระทึกโดยใช้เทวะท้ายก็สปาคมนักน้องเฝ้าข้อดารอบหันตร์
ប្រែសម្រាប់ទាំងវប្បធម៌ប្រពៃណីជីវិតរស់នៅរបស់យុវវ័យដែលទាំងអនាគតរបស់យុវវ័យរួមទាំងការសម្រេចចិត្តបានច្បាស់លាស់របស់យុវវ័យទាំងក្រសួងអប់រំយុវជននិងកីឡានិងក្រសួងវប្បធម៌បានលើកឡើងស្រដៀងគ្នាថានៅប៉ុន្មានឆ្នាំចុងក្រោយនេះបុណ្យនៃក្តីស្រឡាញ់កំពុងពង្រីកឥទ្ធិពលធំឡើងធំឡើងនិងធ្វើឲ្យយុវជនខ្មែរភ្លើតភ្លើនភ្លេចការសិក្សាបាត់បង់កិត្តិយសសេចក្តីថ្លៃថ្នូរនិងប្រពៃណីដ៏ល្អរបស់សង្
ជាយុវជនខ្លួនឯងយល់អត្ថន័យនៃបុណ្យនេះឲ្យបានច្បាស់និងព្រមមានចាត់វិធានការទប់ស្កាត់បើមានភាពមិនប្រក្រតីនៅថ្ងៃបុណ្យនៃក្តីស្រឡាញ់រដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកថៃនរៈសច្ចាមានប្រសាសន៍ថាពីដំបូងឡើយយុវជនកម្ពុជាបានយល់ខុសអំពីអត្ថន័យនៃបុណ្យនៃក្តីស្រឡាញ់ប៉ុន្តែលោកថាបន្ទាប់ពីក្រសួងពាក់ព័ន្ធបានធ្វើការផ្សព្វផ្សាយនិងអប់រំពួកគេមានការភ្ញាក់រលឹកច្រើននិងមិនប
ដែលវាមានផលអសកម្មនឹងច្រើនដែរបន្តែបណ្ដាឆ្នាំជីវន្តបន្តមកជាពិសេសពីឆ្នាំកន្លងមកនេះយើងឃើញថាយុវជនរបស់យើងមានការយល់ដឹងកាន់តែច្រើនទៅច្រើនទៅហើយគេក៏មិនបានធ្វើអ្វីឲ្យវាខុសឆ្គងទៅដល់វប្បធម៌ប្រពៃណីជាតិយើងដែររដ្ឋលេខាធិការក្រសួងវប្បធម៌រុកនេះក៏បានទទួលឲ្យយុវជនខ្លួនឯងចេះទទួលខុសត្រូវចំពោះអនាគតនិងការសម្រេចចិត្តរបស់ខ្លួនឯងដោយលោកថា ដើម្បីធ្វើខ្លួនឲ្យคล้ายជាទំពាំងស្នងរិស័យសម្រាប់សង្គមជាតិកម្ពុជាជាជាងជាខ្ជាយពេលវេលានិងរឿងឥតប្រយោជន៍បើតាមការស្រាវជ្រាវរបស់អង្គការសហប្រជាជាតិសម្រាប់កម្ពុជាក្នុងឆ្នាំ2015ឲ្យដឹងថាបរិមាណអ្នកក្នុងចំណោមប្រាំអ្នកបានចាប់បង្ខំដៃគូរបស់ខ្លួនដើម្បីរួមដំណេកនៅថ្ងៃបុណ្យនៃក្តីស្រឡាញ់នៅឆ្នាំ2009មនុស្សប្រាំពីរយដប់ប្រាំអ្នកដែលត្រូវបានគេសម្ភាសអាយុចន្លោះពី15ទៅ20បួនឆ្នាំក្
ក្នុងចំណោមបរិយោជន៍ VOD ភ្នំពេញ បាទលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបាទនឹមសុខននិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា